យើងងាកមកចាប់ប្រាំពាក់ព័ន្ធទៅនឹងព្រឹត្តិការណ៍យូរ៉ូ2024គឺម្ចាស់ផ្ទះអាល្លឺម៉ង់ប៉ះអេស្ប៉ាញមុនពេលបារាំងជួបប៉ុរទុយហ្គាល់នារីត្រីថ្ងៃទី5ខែកក្កដាឆ្នាំ2024នេះម្ចាស់ផ្ទះអាល្លឺម៉ង់នឹងចាប់ផ្ដើមប្រកួតបើកឆាកវគ្គ8ក្រុមចុងក្រោយនៃពានរង្វាន់ជើងឯកប្រចាំទ្វីបអឺរ៉ុប UEFA European Championship 2024ដោយប៉ះក្រុមខ្លាំងអេស្ប៉ាញមុនពេលបារាំងពើប្រទះនឹងប៉ូរទុយហ្គាល់នៅរាត្រីនេះដូចគ្នាជំនួបរវាងខ្លាំងប៉ះខ្លាំងអន្តរជាតិអាល្លឺម៉ង់និងកូជុលអេស្ប៉ាញក្នុងនាមអតីតជើងឯក Euro 3សមីការដូចគ្នាចាប់ផ្ដើមនាវេលាម៉ោង10យប់នេះមកនៅកម្ពុជានារាត្រីថ្ងៃសុក្រទី5ខែកក្កដាឆ្នាំ2024ដែលធ្វើឡើងនៅកលឋាន MAPArena ដែលមានលោក Anthony Taylor សញ្ជាតិអង់គ្លេសគឺជាអាជ្ញាកណ្ដាលលើទីលានជាមួយគ្នានេះដែរជំនួបរវាងមន់កុកបារាំងនិងបច្ចការប៉ូរទុយហ្គាល់វិញនឹងចាប់ផ្ដើមនាវេលាម៉ោង2យប់រំលងអាត្រាឈានចូលព្រឹកថ្ងៃសៅរ៍ទី6ខែកក្កដាឆ្នាំ2024មកនៅកម្ពុជាដែលនឹងធ្វើឡើងនៅកលឋាន World Park Station ដែលមានលោក Michael Oliver សញ្ជាតិអង់គ្លេសគឺជាអាជ្ញាកណ្ដាលនៅលើទីលានក៏បញ្ជាក់ផងដែរថាក្រុមឈ្នះទាំងពីរប្រកួតនេះនឹងឡើងទៅជួបគ្នានៅក្នុងវគ្គពាក់កណ្ដាលដែលប្រត់ជាបន្តទៀតដែលនឹងធ្វើឡើងនៅថ្ងៃទី10ខែកក្កដាឆ្នាំ2024ត្បិតវគ្គផ្ដាច់ប្រត់វិញនឹងត្រូវធ្វើឡើងនៅថ្ងៃទី14ឈានចូលព្រឹកថ្ងៃទី15នៃខែដដែលមកនៅកម្ពុជា